ថាកែក្លឹបកំសាន្តដឹងស្តមដកកំភ្លើងគម្រាមនិងផ្ទុះអាវុធមួយគ្រាប់បន្ទាប់ពីខឹងបុគ្គលិកជាចុងភៅរបស់ខ្លួនព័ត៌មាននេះឧបត្ថម្ភដោយសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យ គាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរបរមនេះដែលជាថៅកែក្លឹបកំសាន្តដឹស្តមបានដកកំភ្លើងគម្រាមនិងផ្ទុះអាវុធមួយគ្រាប់រួចបើករថយន្តចេញពីកន្លែងដោយសារខឹងចុងភៅជាបុគ្គលិករបស់ខ្លួននៅរឿងរ៉ាវបន្តិចបន្តួចហេតុការណ៍ផ្ទុះអាវុធបង្កឲ្យមានការភ្ញាក់ផ្អើលដល់ភ្ញៀវទាំងសមត្ថកិច្ចមូលដ្ឋានបានកើតឡើងកាលពីវេលាម៉ោង10កន្លះថ្ងៃទី21ខែឧសភា
ដែលដល់ក្រោយពេលកើតហេតុជនរងគ្រោះក៏បានផ្អាកធ្វើម្ហូបដែលចេញមកក្រៅរៀបរាប់ប្រាប់រឿងហេតុដល់អាជ្ញាធរមានសមត្ថកិច្ចក៏នាំគ្នាទៅទីបញ្ជាការមូលដ្ឋានកងរាជវត្តខណ្ឌ៧មករាដើម្បីដាក់ពាក្យបណ្ដឹងឲ្យកម្លាំងជំនាញជួយរកយុត្តិធម៌និងចាត់ការតាមច្បាប់ សិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ